រដ្ឋាភិបាលបារាំងអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញប្រឆាំងនឹងអង្គការសង្គមស៊ីវិលឯករាជ្យតំណាងរាស្ត្ររបស់ប្រទេសអូស្ត្រាលីនឹងជំរុញឲ្យរដ្ឋាភិបាលរបស់ខ្លួនពិនិត្យមើលទ្រព្យសម្បត្តិនិងភាគហ៊ុនរកស៊ីរបស់មន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនពលរដ្ឋខ្មែរក្នុងសហរដ្ឋអាមេរិកគ្រោងធ្វើបាតកម្មនៅខាងមុខសេតវិមានទាមទារឲ្យអាមេរិកដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពសិទ្ធិមនុស្សលោកទាបាញ់គ្រោងស្នើទៅរដ្ឋាភិបាលយកថ្ងៃទី29ខែធ្នូជាថ្ងៃប្រារព្ធទិវានយោបាយឈ្នះឈ្នះនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី28ខែវិច្ឆិកាឆ្នាំ2017ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបានមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងបានអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលសេចក្តីអំពាវនាវរបស់រដ្ឋាភិបាលបារាំងនេះធ្វើឡើងតាមរយៈប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងលោក Thierry Martrou ដែលបានរំលឹកថាស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជារួមមានការរំលាយគណៈបកប្រឆាំងដ៏ធំជាងគេតែមួយគត់នៅកម្ពុជាការចាប់ខ្លួននិងការឃុំខ្លួនប្រធានគណៈបកប្រឆាំងលោកកឹមសុខានិងការហាមឃាត់សិទ្ធិនយោបាយ5ឆ្នាំចំពោះមន្ត្រីគណៈបកសង្គ្រោះជាតិចំនួន18រូបគឺជាការគួរឲ្យព្រួយបារម្ភមួយដែលចោទជាបញ្ហាសំទោស118គឺជាការព្រួយបារម្ភចោទជាបញ្ហាដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាលោក Thierry Martrou ដែលបានជួបមន្ត្រីរដ្ឋាភិបាលកម្ពុជាតំណាងគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកគន្លងនៃប្រជាធិបតេយ្យវិញដោយមិនត្រូវរារាំងសម្លេងបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះនោះទេដោយសារតែការធ្វើទុកបុកម្នេញនេះមន្ត្រីគណៈបកប្រឆាំងទាំងថ្នាក់កម្ពុជារហូតដល់ថ្នាក់មូលដ្ឋានកំពុងភៀសខ្លួនចេញពីស្រុកខ្មែរដើម្បីសុវត្ថិភាពនិងកិច្ចចេញពីការធ្វើទុកបុកម្នេញមន្ត្រីក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកប្រឆាំងជាច្រើនដែលនៅក្រៅនានាមិនព្រមចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាទៅតាមល្បិចអូសទាញរបស់លោកហ៊ុនសែនបានទៅជ្រកកោនក្នុងទឹកដីថៃទោះបីជាពួកគាត់ត្រូវបង្ខំចិត្តភៀសខ្លួនឆ្ងាយចាកចេញពីភូមិឋាននិងក្រុមគ្រួសារដើម្បីសុវត្ថិភាពក្នុងស្ថានភាពដ៏លំបាកនេះក៏លោកហ៊ុនសែនឯនេះវិញប្រមានមិនឲ្យពួកគាត់បានសុខនោះដែរលោកហ៊ុនសែនបានថ្លែងសារគម្រាមកាលពីថ្ងៃទី26ខែវិច្ឆិកាថាលោកនឹងតាក់ទងនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាឲ្យបញ្ជូនអ្នកទាំងនោះមកកម្ពុជាវិញទាំងអស់ឥឡូវសូម5ទៅបន្តិចទៀតគេដេញក្បាលពួកឯងដែលកំពុងនៅសងំនៅបង្គកនោះអញមិនស្គាល់កន្លែងទេប្រហែលថ្ងៃមកមានរត់ប្រកាច់យកអីអញទៅធ្វើអីបាទរហូតមកទល់ពេលនេះមានតែតំណាងរាជគណៈបកសង្គ្រោះជាតិតែមួយរូបប៉ុណ្ណោះដែលបានចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចស្របពេលដែលអសានវិទ្យានៃការចុះចូលត្រូវបានផុតនៅយប់ថ្ងៃទី26ខែវិច្ឆិកាទោះជាយ៉ាងនេះក្តីអ្នកវិភាគយល់ឃើញថាលោកហ៊ុនសែនមិនទាន់ឈប់ត្រឹមនេះនោះទេលើកលែងតែអន្តរជាតិដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់រដ្ឋាភិបាលកម្ពុជាទើបលោកហ៊ុនសែនបន្ធូរដៃក្នុងការធ្វើទុកបុកម្នេញសម្លេងបកប្រឆាំងបាទលោកនាងជាទីមេត្រីតំណាងរាស្ត្ររបស់ប្រទេសអូស្ត្រាលីពីខាងគណៈបកពលករលោក Mark Butler បដិញ្ញាថានឹងជំរុញឲ្យរដ្ឋាភិបាលប្រទេសអូស្ត្រាលីត្រូវពិនិត្យមើលទ្រព្យសម្បត្តិនិងភាគហ៊ុនរបស់ក្រុមគ្រួសារមន្ត្រីជាន់ខ្ពស់របស់របបលោកហ៊ុនសែនបានយកលុយកខ្វក់ពីកម្ពុជាមកបើកភាគហ៊ុនឬធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសអូស្ត្រាលីតំណាងរាស្ត្រដ៏មានឥទ្ធិពលរបស់អូស្ត្រាលីរូបនេះនឹងជំរុញឲ្យរដ្ឋាភិបាលប្រទេសអូស្ត្រាលីប្រើវិធានការជាក់លាក់មួយដើម្បីដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលកម្ពុជាដែលកំពុងវាយប្រហារធ្ងន់ធ្ងរចំកណ្ដាលបេះដូងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោក Mark Butler អះអាងថារបបរបស់លោកហ៊ុនសែនពិតជាបានរំលោភលើសេរីភាពក្នុងការធ្វើនយោបាយសេរីភាពសារព័ត៌មានសេរីភាពក្នុងការជួបប្រជុំសិទ្ធិក្នុងការបង្កើតអង្គការសមាគមក្រៅរដ្ឋាភិបាលនិងសិទ្ធិចូលរួមការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តំណាងរាស្ត្រអូស្ត្រាលីរូបនេះអះអាងថាលោកហ៊ុនសែនចាត់ទុកការរំលាយគណៈបកសង្គ្រោះជាតិថាជាការវាយប្រហារដល់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយសហគមន៍អន្តរជាតិត្រូវតែមានវិធានការជាក់លាក់លើបញ្ហានេះលោក Mark Butler ក៏បានចាត់ទុកការគម្រាមសម្រាប់ក្រុមបាតកោរបស់គណៈបកសង្គ្រោះជាតិប្រហែល2លាននាក់កាលពីឆ្នាំ2013ថាជាចេតនាឧក្រិដ្ឋដែលមិនត្រូវអត់ឱនទោសឲ្យបាននោះឡើយ
បាទលោកនាងជាទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកស្រីមូសុខួរនៅថ្ងៃទី28ខែវិច្ឆិកាឲ្យដឹងថាលោកកឹមសុខានៅតែជាប្រធានគណៈបកសង្គ្រោះជាតិដដែលហើយគណៈបកប្រឆាំងដ៏ធំមួយនេះនៅតែបន្តសកម្មភាពនយោបាយដ៏ឥតងាករេដើម្បីឈ្មោះទៅរកការផ្លាស់ប្ដូរជាវិជ្ជមានតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោកស្រីមូសុខួរអះអាងទៀតថានៅក្នុងស្ថានភាពដែលសកម្មជនកំពុងតែជួបការលំបាកក្នុងការទំនាក់ទំនងជាមួយថ្នាក់ដឹកនាំនៅខាងក្រៅប្រទេសកន្លងមកក្តីក៏ប៉ុន្តែក្នុងពេលឆាប់ខាងមុខនេះថ្នាក់ដឹកនាំគណៈបកនឹងរៀបចំឲ្យមានការទំនាក់ទំនងជាមួយសកម្មជនបកប្រឆាំងទាំងក្នុងនិងក្រៅប្រទេសឲ្យបានងាយស្រួលជាងមុនដើម្បីបន្តការងារនយោបាយរបស់គណៈបកតទៅមុខទៀតលើសពីនេះទៅទៀតគណៈកម្មការអចិន្ត្រៃយ៍នៃគណៈបកមានជំនឿច្បាស់ណាស់ថាបងប្អូននឹងតស៊ូរក្សាតទៅទៀតនៅមនសិការស្នេហាជាតិយើងនឹងបន្តរស់នៅក្រោមដំបូលនៃគណៈបកសង្គ្រោះជាតិយើងនឹងតស៊ូបន្តទៅទៀតដើម្បីទាមទារមកវិញនៅរបបប្រជាធិបតេយ្យសេរីពហុបកការគោរពសិទ្ធិមនុស្សជូនដល់ប្រទេសកម្ពុជាវិញឲ្យទាល់តែបាននៅពេលឆាប់នេះចំណែកឯថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅខេត្តកំពង់ចាមលោកឋានសុរិទ្ធអះអាងថាសមាជិកគណៈបករបស់លោកនៅខេត្តកំពង់ចាមសម្ដែងការត្រេកអរយ៉ាងខ្លាំងដែលថ្នាក់ដឹកនាំគណៈបកប្រកាសរួមសាមគ្គីគ្នាដើម្បីបន្តយុទ្ធនាការនយោបាយឆ្ពោះទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018នោះលោកអះអាងទៀតថាសកម្មជនថ្នាក់មូលដ្ឋានរបស់គណៈបករបស់លោកនឹងត្រៀមខ្លួនរួចជាស្រេចទៅហើយដើម្បីបន្តជីវិតនយោបាយឲ្យបានរស់រវើកជាមួយថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដោយឥតងាករេនោះឡើយគណៈបកសង្គ្រោះជាតិត្រូវតុលាការកំពូលជំរះក្តីរំលាយគណៈបកកាលពីថ្ងៃទី16ខែវិច្ឆិកាគឺបន្ទាប់ពីក្រសួងមហាផ្ទៃបានបញ្ជូនសំណុំរឿងរំលាយគណៈបកដែលប្តឹងដោយគណៈបកនយោបាយចំនួន2កាលពីពេលថ្មីនេះមន្ត្រីគណៈដឹកនាំគណៈបកសង្គ្រោះជាតិឲ្យដឹងថាសកម្មជនដែលចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចគិតត្រឹមថ្ងៃទី26ខែវិច្ឆិកាមានប្រហែលជាង200នាក់បាទលោកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហានយោបាយនៅកម្ពុជានេះដែរពលរដ្ឋខ្មែរក្នុងសហរដ្ឋអាមេរិកនៅថ្ងៃទី10ខែធ្នូចំថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិគ្រងនាំគ្នាប្រហែលពី300ទៅ400នាក់ធ្វើបាតកម្មនៅខាងមុខសេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកដើម្បីជំរុញឲ្យប្រធានាធិបតីអាមេរិកដាក់សម្ពាធដល់រដ្ឋាភិបាលទីក្រុងភ្នំពេញឲ្យគោរពសិទ្ធិមនុស្សនិងគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាតកម្មនេះនឹងមានការចូលរួមពីក្រុមតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិដែលកំពុងមានវត្តមាននៅសហរដ្ឋអាមេរិកផងនោះបាទនៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយលោកអ៊ុងរិទ្ធីដែលលោកជាអ្នកដឹកនាំបាតកម្មនៅថ្ងៃទី10ខែធ្នូខាងមុខបាទជំរាបសួរលោកអ៊ុងរិទ្ធីបាទជំរាបសួរបាទជំរាបសួរបងតាំងសាដាហើយបងប្អូនយើងទាំងអស់ដែលកំពុងតាមដានសេរីជួបអរិយសេរីបាទជំរាបសួរបាទលោកអ៊ុងរិទ្ធីលោកនៅក្នុងការធ្វើបាតកម្មនៅថ្ងៃទី10ខែធ្នូខាងមុខនឹងអាចនឹងមានក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងនឹងចូលរួមបាទតើលោកដឹងថាមន្ត្រីបកប្រឆាំងរូបណាខ្លះដែរទេនឹងចូលរួមនៅថ្ងៃនោះបាទនៅក្នុងតាមបាតកម្មយើងមានលោកអនុធានគណៈបកប្រជាគឺលោកពេញពៀងហើយព្រមទាំងអគ្គលេខាធិការគណៈបកប្រជាគឺលោកយ៉ាងពេញរិទ្ធព្រមទាំងគណៈបកប្រជាខាងផ្នែកផ្នែកជំនាញលោកពូចន្ទនឹងចូលរួមផងដែរព្រមទាំងសមាជិកគណៈបកប្រជាដែលរំលំស្ទើរពេញទីទៅរួមអមញ្ញាការតតជាពិសេសដែលកំពុងតែបាទលោកអ៊ុងរិទ្ធីតើបាតកម្មនោះក្រៅពីតំណាងរាស្ត្ររបស់បកប្រឆាំងឬក៏បកសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាដែលនឹងចូលរួមតវ៉ានៅមុខសេតវិមានតើអាចមានតំណាងរាស្ត្រឬក៏មន្ត្រីណានៅក្នុងជួររដ្ឋាភិបាលសហរដ្ឋអាមេរិកចូលរួមដែរទេបាទនៅក្នុងអ្វីដែលជាលោកហើយជំរាបសិទ្ធិមនុស្សអន្តរជាតិហើយយើងចូលរួមបាតកម្មជាមួយប្រទេសផ្សេងៗដែលធ្វើបាតកម្មនៅមុខសេតវិមានហើយយើងបានធ្វើការអញ្ជើញនយោបាយទៅអាមេរិកដែលមានការចាប់អារម្មណ៍ទៅលើរឿងរ៉ាវនៅប្រទេសកម្ពុជាចូលរួមផងដែរហើយយើងកំពុងតែរងចាំដំណឹងពីវិញព្រោះថាជាខែអាទិត្យហើយទៅតែខែទីខាងពាក់ព័ន្ធដល់ពិភពលោកគឺខ្ញុំថាយើងបានទទួលដំណឹងពីបាទតើលោកសង្ឃឹមថាបាតកម្មនឹងមានការឆ្លើយតបយ៉ាងណាដែរពីសេតវិមានសហរដ្ឋអាមេរិកហ្នឹងបាទ
បាទពុទ្ធជារឿយៗយកទៅណាជំនាញបញ្ហាការឡើងនៅប្រទេសព័ន្ធយើងប៉ះពាល់ដល់ប្រជាជននៅប្រទេសកម្ពុជាយើងតែងតែធ្វើបាតកម្មទាមទារនៅអ្វីមួយឲ្យជួយដោះស្រាយយើងឃើញថាអ្វីយើងបានធ្វើកន្លងមកនោះថាយើងបានជះឥទ្ធិពលជាច្រើនដល់ខាងលំនយោបាយរបស់ប្រទេសផ្សេងៗនៅជាអឺរ៉ុបហើយនៅអាមេរិកអូស្ត្រាលីជាដើមដែលគេចាប់អារម្មណ៍នោះហើយយើងយើងធ្វើយើងដឹងហើយថាអ្នកច្បាប់របស់សហរដ្ឋអាមេរិកបានចេញច្បាប់ហើយ Resolution 279ដែលធ្វើដោយលោកប្រសិទ្ធិយ៉ាន់ម៉ាខេនហើយលើកមិនហើយប្រញាប់ផ្សេងៗដែលចេញពីប្រសិទ្ធិលោកពីលោកជាមួយអ្នកស្រីលោកនេះបើមិន Elizabeth Warren បាទលោកដល់មិនរួចហើយបាទElizabeth Warren ហើយលោកពីសម្រាប់សមាជិកគឺមកផ្សាយសារផ្សេងៗពាក់ព័ន្ធនឹងការអ្វីដែលបានធ្វើដែរបាទហើយប៉ុន្តែសំខាន់ប៉ុន្តែថាយើងសង្ឃឹមថាអ្វីដែល resolution បានចេញហើយអ្វីដែលទៅមានបានចេញលិខិតចោទទូទៅខាងប៉ុន្តែហើយយើងគឺជាសម្ពាធមួយដែលសង្ឃឹមថាលោកប្រធាននឹងចាត់តែងជាការបានលឿនឆាប់រហ័សដើម្បីជួយធ្វើជាមួយធ្វើការបដកម្មប្រឆាំងនៅអ្វីដែលលោកប្រធានដែលកំពុងធ្វើពាក់ព័ន្ធដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរពួកឯលោកនៅតែខ្លាចដោយសារទង្វើលោកគាត់បានធ្វើទៅលើកម្មវិធីដំណើររបស់ជាតិទៅដូចជាបងប្អូនយើងដែលកំពុងតែពាក់ព័ន្ធនឹងការសិទ្ធិនៅការសំភារទៅការនិយាយស្ដីប្រព័ន្ធមានការធ្វើបាបកម្មវិធីនៅកម្ពុជាផងដែរអញ្ចឹងការយើងធ្វើដើម្បីសង្គមថាលោកត្រាំហើយនឹងអ្នកដែលធ្វើការជាមួយតែប្រកបបានជួយហើយនឹងវាចង់ធ្វើការយ៉ាងទាន់ហន់ដើម្បីជំរុញឲ្យជីវិតបានចេញបានឆាប់ព្រោះថាអ្វីធ្វើយើងមិនអាចរំចាំបានទេតែយើងរំចាំទៅវាអាចប៉ះពាល់ដល់បរិស្ថានផ្សេងៗដែលកំពុងតែវិវត្តនៅប្រទេសកម្ពុជារបស់យើងបាទលោកអង្គរិទ្ធីដោយថាលោកបានលើកឡើងអំពីសេចក្តីសម្រេចរបស់សមាជិកព្រឹទ្ធសភាលោក John McCain និងលោក Dick Durbin ដែលបានចេញសេចក្តីព្រៀងហើយហ្នឹងតើក្រុមរបស់លោកឬក៏ដោយថាពលរដ្ឋខ្មែរក្នុងសហរដ្ឋអាមេរិកគ្រោងនឹងជំរុញឲ្យមានការអនុម័តសេចក្តីសម្រេចហ្នឹងជាឯកច្ឆន្ទនៅពេលណាដែរបាទយើងមិនដឹងទេពុទ្ធថាយើងទៅមិនសិនជានៅក្នុងប្រទេសកម្ពុជាយើងថាអ្វីដែលចេញមកឬក៏តែអាចបានព្រៀងបែបចំតែនៅក្នុងប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់ពីការធ្វើអ្វីមួយគឺថាយកពេលវេលាមកពេលវេលាតែគេយកតាមយើងនៅជាមរងតែពេលវេលាគេនឹងជឿថ្ងៃណាមួយដើម្បីសម្រេចចិត្តយើងអាចយកមកឲ្យបានយើងធ្វើបានកម្មចំថ្ងៃពីវិទ្យាល័យអន្តរជាតិនេះដើម្បីដោយជំនួយឲ្យស្ថាប័នវិទ្យាសាស្ត្ររៀបចំទស្សនាឲ្យបានលឿនដើម្បីធ្វើការអនុវត្តច្បាប់ដែលបានទើបតែចេញក៏ដោយលោកមកឃើញហើយនៅលោកដែលបានជាអ្នកធ្វើច្បាប់បាទលោកអង្គរដ្ឋីតើបដកម្មដែលលោកក្រុងធ្វើនៅថ្ងៃទី10ខែធ្នូខាងមុខហ្នឹងតើលោកមានក្រុងធ្វើដូចថាញ៉ាត់ដាក់ទៅប្រធានាធិបតីអាមេរិកដែរទេហើយនៅក្នុងញ៉ាត់ហ្នឹងមានការទាមទារអីយ៉ាងណាខ្លះដែរបាទបាទនៅក្នុងញ៉ាត់ធ្វើថាយើងធ្វើឲ្យជំរុញឲ្យស្ថាប័នធ្វើការលឿនឡើងដើម្បីជួយឲ្យលោកហ៊ុនសែនwork club ទទួលស្គាល់ហើយទៅឲ្យពេញច្បាប់នៅប្រទេសជាក្នុងปี1981ដល់វិញលោកចំសិក្ខាដោយមានការដែលមានលក្ខខណ្ឌដើម្បីឲ្យគាត់ work club មកធ្វើបន្តធ្វើនយោបាយតទៀតហើយឲ្យដល់លេងកុំឲ្យការដល់លេងលោកចំសិក្ខាគឺថាឲ្យលោកឲ្យគណៈបក្សសង្គមជាតិមានសិទ្ធិចូលនៅក្នុងការលួចកម្លាំងយកប្រកាសឡើងវិញតាម2018ធ្វើឲ្យវិស័យរបស់គណៈបក្សសង្គមជាតិទាំងហើយក៏មានធ្វើស្លប់ទៅតាមទីនៃរបស់គេវិញទៅតាមរដ្ឋធម្មនុញ្ញដែលថាមានដំណើរអាចបែងចែកស្អីរបស់យើងទៅឲ្យដំណើរផ្សេងទៅពីប្រវត្តិជារបស់បានឡើយហើយជិះទៅឲ្យបើកឲ្យមានប្រព័ន្ធផ្សព្វផ្សាយឡើងវិញតែព័ន្ធដល់
បាត់ជាឋានទឹកលុករបស់នៅប្រទេសកម្ពុជាដែលមានទទួលស្គាល់ជាផ្លូវការក្នុងច្បាប់អន្តរជាតិហើយធ្វើឲ្យសង្គមស៊ីវិលជាច្រើនមានការមិនពេញចិត្តហើយមានការតស៊ូផងដែរពីសហព័ន្ធអាស៊ីនៅសហព័ន្ធអាស៊ីនៅគឺអាស៊ីរបស់យើងហើយជាពិសេសឥឡូវនេះថាថ្មីថាយើងកិច្ចការដែលលោកហ៊ុនសែនធ្វើបានជំរុញធ្វើឲ្យបងប្អូនយើងដែលលោកដែលបងបានលើកឡើងពីមុនហើយដែលធ្វើការផ្ទៃខ្លាចលោកមានពីខ្លួនមករយៈទៅនៅឯប្រទេសថៃហើយរហូតដល់លោកហ៊ុនសែនក៏ធ្វើការគម្រាមថ្មីនេះស្ដីអំពីការពីខ្លួនរបស់បងប្អូនយើងដែលកំពុងរកកន្លែងស្តុកមានសុវត្ថិភាពដើម្បីដោះស្រាយកិច្ចការជំនួបពាក់ព័ន្ធនឹងរដ្ឋាភិបាលថៃនិងកម្ពុជារបស់យើងបាទលោកអង្គរិទ្ធីដោយថាតាមដឹងបាទតាមដឹងដោយថាយើងទទួលបានព័ត៌មានថ្មីនេះថាប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសបារាំងជាពិសេសនៅក្នុងទីក្រុងប៉ារីសហ្នឹងក៏បាននាំគ្នាធ្វើបាតកម្មនៅចំថ្ងៃទី10ខែធ្នូនឹងដែរស្របពេលដែលពលរដ្ឋខ្មែរអាមេរិកកំពុងធ្វើនៅក្នុងរដ្ឋធានី Washington នៅមុខសេតវិមានបាទឥឡូវខ្ញុំចង់សូមសួរលោកបន្ថែមទៀតពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មនៅមុខសេតវិមានក្រោយពីការធ្វើបាតកម្មនៅថ្ងៃទី10ខែធ្នូនឹងហើយនៅមុខសេតវិមានហើយតើលោកមានកម្រងធ្វើអ្វីបន្តទៀតដែរនៅបន្តមកបាទយើងកិច្ចការយើងធ្វើរៀបចំធ្វើថ្ងៃរួមគ្នានៅមន្ទីរនៅបាតកម្មនៅលើមន្ទីរសិទ្ធិមនុស្សអន្តរជាតិដោយសារតែយើងមានការរួមគ្នាធ្វើឲ្យបានមកយើងរួមគ្នាបានច្រើនកកក៏ប៉ុន្តែការបាតកម្មមិនមែនជាការបាតកម្មដូចជាចម្បាំងទេយើងនឹងបន្តធ្វើបាតកម្មតទៀតទឹកការទឹកខាងមុខនេះមានធ្វើបាតកម្មមួយនៅទីក្រុង Long Beach ហើយនៅថ្ងៃ10ហ្នឹងគឺថាមិនត្រឹមតែនៅ DC ទេហើយមានដឹកចំទៅបាតកម្មនៅឯក្នុងសហរដ្ឋអាមេរិកផងដែរហើយយើងបានធ្វើញត្តិផ្សេងទៅហៅ petition ហ្នឹងយកផ្ញើទៅឲ្យប្រទេសហាត់និក័យទាំង16ប្រទេស17ប្រទេសហ្នឹងនៅថ្ងៃច័ន្ទដល់បន្ទាប់យើងធ្វើការធ្វើបាតកម្មហើយយើងផ្ញើសារនយោបាយអរគុណចំពោះការរំលំរបស់អាមេរិកជាពិសេសជាអាមេរិកដែលបានខិតខំយកទៅដាក់តាមដានដោះស្រាយបញ្ហាប្រទេសកម្ពុជាយើងដឹងហើយប្រទេសធំយើងជាប្រទេសតូចចំណាយយើងទាំងអស់គ្នាដែលរស់នៅក្រៅប្រទេសនៅប្រទេសសេរីដែលយើងមិនមិនធ្វើមិនដឹងមិនលឺហើយមិននាំទៅរួមទៅធ្វើប្រទេសចំណីនេះគេហើយជាមើលស្រាមហើយបានជាយើងខិតខំធ្វើយ៉ាងម៉េចឲ្យគេដឹងថាយើងអត់នៅស្ងៀមទេយើងនឹងរុញច្រានយើងធ្វើកម្មសិទ្ធិរហូតដល់ខ្មែរប្រទេសខ្មែរយើងបានទទួលស្វាគមន៍រហូតដល់តែប្រទេសសញ្ញាក្នុងប៉ារីសនៅទីផ្សារពិតមួយត្រឡប់ទៅតាមប្រទេសកម្ពុជាវិញយើងវិញពុទ្ធថាគេខ្ញុំការព្រមជំចាស់ក្នុងធ្វើទៅអស់តាមទីថាគាត់ពេលទាំងស្អីគឺធ្វើចិត្តគឺតែធ្វើមកយើងមកពីការរឿងយើងផងនោះហើយយើងអត់ទេទៅពីការរួមទាំងក្នុងប្រទេសខាងក្រៅប្រទេសគឺការរួមគ្នាដើម្បីស្គាល់បញ្ហាបានអស់គ្នាអញ្ចឹងក្នុងវិវាទសំណុំអន្តរជាតិខ្ញុំនឹងខំថាលោកហ៊ុនសែនអនុញ្ញាតឲ្យបងប្អូនខ្មែរយើងរួមគ្នាដើម្បីធ្វើចលនារំជាសិទ្ធិមនុស្សអន្តរជាតិនៅប្រទេសកម្ពុជាផងដែរគឺពិសេសគឺរឿងជាសផ្សាយដែលបាត់បិទយូរហើយគឺសំណុំសម្រាប់បើកឡើងវិញហើយកើតឲ្យបងប្អូនយើងមកធ្វើសិទ្ធិក្នុងការនិយាយស្ដីខ្លះនៅប្រទេសកម្ពុជាយើងថ្ងៃទី10ខែទៅខាងមុខនេះព្រោះជាមួយបងប្អូនយើងប្រទេសផ្សេងៗទៀតដែលគេនឹងធ្វើពិធីអបអរសាទរទនាសិទ្ធិមនុស្សអន្តរជាតិបាទតើលោកគិតថាលោកហ៊ុនសែនអាចអនុញ្ញាតឲ្យពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាធ្វើបាតកម្មឬក៏ធ្វើការទាមទារណាមួយអំពីការគោរពសិទ្ធិមនុស្សនឹងដែរទេគណៈរដ្ឋាភិបាលនឹងបង្កើនដោយថាការចោទប្រកាន់ទៅលើការគុំគ្នាធ្វើបដិវត្តពណ៌ឬក៏ការរៀបចំបណ្ដាញធ្វើបដិវត្តពណ៌ឯណាមួយហ្នឹងហើយសម្រាប់លោកវិញលោកយល់ឃើញយ៉ាងម៉េចដែរដោយថាការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកគឺថាធ្វើឡើងដោយសេរីមានការដោយថាមានសន្តិសុខច្បាស់លាស់មានការជួយជ្រោមជ្រែងពីសមត្ថកិច្ចរបស់សហរដ្ឋអាមេរិកទៅទៀតនោះបាទរឿងដែលសំខាន់គឺថាការជឿទុកចិត្តពុទ្ធថាលោកហ៊ុនសែនក៏ធ្វើអ្វីក៏ជឿទុកចិត្តគាត់ណាស់ហើយទៅថ្ងៃឃើញហើយពេលគាត់ដើរធ្វើនយោបាយទៅតាមរូបចក្រនានាដើម្បីឲ្យបងប្អូនយើងស្រឡាញ់ទុកចិត្តមកគាត់ឡើងវិញហើយអ្វីគាត់ធ្វើនេះគាត់ធ្វើគឺថាគាត់ចង់ឲ្យបងប្អូនខ្មែរយើងយល់ថាគាត់គ្រប់ប្រសិទ្ធភាព
ស័យក៏ប្រកបទាំងអស់ទៅអ្នកមករៀននៅបែបប្រទេសអាមេរិកហើយបានទទួលស្គាល់ច្បាស់ណាស់នៅជាស្បែកពិតនៅក្រៅប្រទេសជាពិសេសទៅអាមេរិកនិងនៅឯអឺរ៉ុបម្ល៉េះហើយខ្ញុំជឿថាបើសិនណាជាគាត់ហើយខ្ញុំថាលោកប្អូនមួយហ៊ុនម៉ាណែតមកនៅឡូវែលបាននិយាយថាប្រជាធិបតេយ្យប្រទេសខ្មែរល្អចង់ល្អជាងប្រទេសអាមេរិកទៀតម្ល៉េះហើយខ្ញុំសង្ឃឹមថានេះអាចធ្វើឲ្យបងប្អូនយើងស្វែងយល់តើលោកហ៊ុនសែនគាត់ហើយកូនរបស់គាត់ដែលមករៀននៅខាងក្រៅប្រទេសពិតជាឲ្យតម្លៃនៅទីផ្សារហើយមិនក៏អត់ថាយើងបានចង់ទីវិទ្យាសាស្ត្រវិទ្យាជាការទៀនរដ្ឋាភិបាលដែលធ្វើការជំលងពីគាត់របស់យើងជាស្មួយឲ្យស្មួយគឺចង់បានទៅរស់ទេបាទបងប្អូនយើងចង់បានរស់ចង់បានដីភ្លឺចង់បានចិត្តបាត់ទៅវិញមកឲ្យសម្រាប់គាត់គ្រប់គឺថាគាត់គ្រប់គាត់និយាយឲ្យនិយាយទៅគាត់ឆ្លៃជាតកៃទៅជាតកៃតាមសំតបតាមប្រកបនយោបាយព្រមទេមកឲ្យយើងធ្វើស្ដាប់គាត់អនុញ្ញាតឲ្យបងប្អូនខ្មែរយើងនិយាយការពិតអ្វីที่ចង់នឹងចង់លឺចង់ឲ្យស្គាល់បាទឲ្យរៀនសូត្រតាមប្រទេសអាមេរិករៀនសូត្រពីទឹកដៃសំខាន់តែអនុញ្ញាតឲ្យខ្មែរយើងនិយាយអ្វីដែលចង់និយាយផងបាទសូមអរគុណច្រើនលោកអង្គរដ្ឋីដែលបានចំណាយពេលជាមួយនឹងអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទសូមអរគុណច្រើនហើយសូមគំថបងប្អូនខ្មែរយើងខាងស្ដាប់នៅក្នុងសូមថាចាស់ថាយើងគឺជាសង្កាត់របស់បងប្អូនគឺឲ្យសូមអរគុណច្រើនចំពោះការតាំងចិត្តដល់នឹងលោកបងប្អូនការស្រឡាញ់មនុស្សជាតិខ្លួនឯងការស្រឡាញ់ចិត្តស្អីទៅបងប្អូនហើយខ្ញុំបងប្អូននឹងតែទាំងអស់គ្នាយើងធ្វើការរួមគ្នាដើម្បីដោះស្រាយបញ្ហារបស់យើងដោយសុខភាពដោយមិនយកភាពអហង្ការណាមួយមកតើជាដាច់ខាតយើងប្រើភាពជាសុខស្អីដោះស្រាយបញ្ហារបស់យើងបាទសូមអរគុណច្រើនបាទសូមអរគុណបាទលោកនាងជាទីមេត្រីមេធាវីការពារក្តីឲ្យអតីតបុគ្គលិកវិទ្យុអាស៊ីសេរីពីររូបគឺលោកកែវវ៉ានីបានឲ្យដឹងថាលោកបានដាក់ពាក្យស្នើសុំឲ្យតុលាការដោះលែងកូនក្តីរបស់លោកនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីម្សិលមិញលោកមេធាវីបន្តថាគ្មានហេតុផលចាំបាច់ណាមួយដែលចៅក្រមស៊ើបសួរត្រូវឃុំខ្លួនកូនក្តីរបស់លោកទាល់តែសោះដោយហេតុផលថាកូនក្តីរបស់លោកទាំងពីរមានលំនៅឋានច្បាស់លាស់លោកមេធាវីបញ្ជាក់ថាជាគោលការណ៍ច្បាប់ជនត្រូវចោទត្រូវតែមានសេរីភាពលោកបន្តថាចៅក្រមស៊ើបសួរនឹងឆ្លើយតបតាមពាក្យស្នើសុំរបស់លោកនៅចុងសប្តាហ៍នេះថាកូនក្តីរបស់លោកទាំងពីរនៅក្រៅឃុំឬបន្តការឃុំខ្លួននោះចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញបានបង្គាប់ឲ្យសមត្ថកិច្ចនាំខ្លួនលោកអ៊ួនឈិននិងលោកយាងសុធិរិនហៅយាងសុជាមេតាទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី18ខែវិច្ឆិកាពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានី Washington អ្នកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ទៅ15ឆ្នាំលោកមេធាវីកែវវ៉ានីឲ្យដឹងថាអតីតបុគ្គលិកវិទ្យុអាស៊ីសេរីទាំងពីររូបនេះត្រូវបានសមត្ថកិច្ចនាំមកតុលាការក្រុងភ្នំពេញដើម្បីឆ្លើយបំភ្លឺបន្ថែមក្នុងពេលខុសៗគ្នាលោកយាងសុធិរិនស្លៀកបំពាក់ពណ៌ទឹកក្រូចចាស់ជាសម្លៀកបំពាក់អ្នកទោសដៃជាប់ខ្នោះអមដោយមន្ត្រីពន្ធនាគារបានមកឆ្លើយបំភ្លឺនៅតុលាការពេលព្រឹកចំណែកលោកអ៊ួនឈិនក៏ស្លៀកសម្លៀកបំពាក់អ្នកទោសដែរដៃជាប់ខ្នោះអមដោយមន្ត្រីពន្ធនាគារនាំមកឆ្លើយនៅតុលាការពេលរសៀលលោកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទីបាញ់ក្រុងស្នើទៅរដ្ឋាភិបាលឲ្យយកថ្ងៃទី29ខែធ្នូជាទិវានយោបាយឈ្នះឈ្នះសំណើនេះត្រូវបានលោកទីបាញ់លើកឡើងនៅក្នុងកិច្ចប្រជុំលទ្ធផលសាងសង់វិមានឈ្នះឈ្នះនៅថ្ងៃទី28ខែវិច្ឆិកាលោកទីបាញ់បានថ្លែងនៅក្នុងកិច្ចប្រជុំនោះថាលោកនឹងធ្វើសំណើជូនទៅលោកហ៊ុនសែនដើម្បីកំណត់យកថ្ងៃទី29ខែធ្នូជាថ្ងៃពាក់ព័ន្ធនយោបាយឈ្នះឈ្នះបានន័យថាយកថ្ងៃទី29ខែធ្នូធ្វើជាថ្ងៃប្រារព្ធទិវានយោបាយឈ្នះឈ្នះនយោបាយឈ្នះឈ្នះគឺជាយុទ្ធសាស្ត្រនយោបាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្កើតឡើងនៅឆ្នាំ1994ដើម្បីធ្វើឲ្យរលាយអង្គការចាត់តាំងរបស់ខ្មែរក្រហមក៏ប៉ុន្តែនយោបាយឈ្នះឈ្នះនៅឆ្នាំ2017របស់លោកហ៊ុនសែនគឺជាផែនការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាលោកហ៊ុនសែនត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិរិះគន់ថារំលោភរដ្ឋធម្មនុញ្ញនិងសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈសារសម្លេងដែលបានបែកធ្លាយនៅក្នុងបណ្ដាញសង្គម Facebook នៅពេលដែលលោកហ៊ុនសែនបរាជ័យក្នុងការអូសទាញសមាជិកបកប្រឆាំងមកចុះចូលជាមួយខ្លួនក្រោយការរំលាយបកប្រឆាំងលោកបានប្រើយុទ្ធសាស្ត្រផ្ដាល់តួនាទីនិងតំណែងដល់បេក្ខជនបម្រុង
នៃសមាជិកក្រុមប្រឹក្សាគុំសង្កាត់រាជធានីនិងសកម្មជនគណៈបកប្រឆាំងស្តុបវិមានឈ្នះមានទីតាំងនៅក្នុងតំបន់អភិវឌ្ឍលីយ៉ុងផាត់ស្ថិតនៅក្នុងសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាក្បែរស្ថានីយ៍ទូរទស្សន៍ PNN វិមានឈ្នះត្រូវបានចាប់ផ្ដើមសាងសង់កាលពីឆ្នាំ2016ដោយគ្រោងនឹងបញ្ចប់ការសាងសង់នៅចុងឆ្នាំ2018ខាងមុខនយោបាយឈ្នះនេះបានដាក់ចេញនៅយុទ្ធសាស្ត្រចំនួន3គឺធានាអាយុជីវិតនិងសុវត្ថិភាពរូបកាយធានាអាជីពនិងមុខរបរទី3ធានាសន្តិសុខលើទ្រព្យសម្បត្តិនិងអចលនទ្រព្យនិងចលនទ្រព្យបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា